ហេតុអ្វីសត្វព្រាបត្រូវការសម្បុកពីរនេះគឺជាចម្លើយអញ្ចឹងនេះគឺជាសម្បុកទី1សម្បុកទី1គឺវាញាស់បានកូនចំនួន2ឬក៏1តាមអ្វីដែលវាញាស់ទៅបន្តមកទៀតវាញាស់បានរយៈពេលចន្លោះពីមួយអាទិត្យទៅពីរអាទិត្យវានឹងចាប់ផ្ដើមរកសម្បុកមួយទៀតដើម្បីពងនេះដើម្បីពងឃើញពងមកក្របទេវាពងទៀតហើយអញ្ចឹងអានេះអាឈ្មោលអាឈ្មោលគឺវានៅបញ្ចុកកូននៅអីធម្មតាហើយមេនេះក៏ចេញម្ដងម្កាលដែរអញ្ចឹងមានន័យថាអាឈ្មោលគឺវានៅការពារកូននេះហើយមញីនេះគឺវាចាប់ផ្ដើមចូលសម្បុកប៉ុន្តែរយៈពេលថ្ងៃទី1វាពងមកក្របអញ្ចឹងរយៈពេលវាដោយវាខ្លះ2ថ្ងៃក្រោយឬក៏3ថ្ងៃក្រោយឬក៏4ថ្ងៃក្រោយយ៉ាងយូរវានឹងតម្លាក់ពងបានមួយក្របទៀតអញ្ចឹងវាបានពីរក្របបន្ទាប់មកបានតែឈ្មោលវាចាប់ផ្ដើមជួយចូលក្រាបអញ្ចឹងមានន័យថាវាផ្លាស់ប្ដូរគ្នាក្រាបផ្លាស់ប្ដូរគ្នាក្នុងការបញ្ចុកកូនរបស់វាអញ្ចឹងវាចិញ្ចឹមពីរសម្បុកនឹងផ្សេងគ្នាហើយសម្បុកយើងគួរតែដាក់ឲ្យវារៀងខ្ពស់ខ្ពស់កាលណាដាក់ទាបពេកវាធ្វើឲ្យកូននឹងហក់ចេញរួចកាលណាតែកូនចេញរួចគឺវាទៅរញ៉េរញ៉ៃឬក៏រំខានជាមួយនឹងម្ដាយដែលកំពុងតែក្រាបពងនេះមេព្រាបដែលកំពុងក្រាបពងនេះគឺកូនវាទៅរំខានអញ្ចឹងពេលដែលកូនទៅរំខានវាធ្វើឲ្យការក្រាបរបស់វានឹងមិនដិតដល់អញ្ចឹងអាពងក្រោយនេះវាអាចនឹងខូចអញ្ចឹងបងបងអាចដាក់សម្បុករបស់វារៀងកញ្ឆែងខ្ពស់បន្តិចដើម្បីកុំឲ្យវាចេញដូចប៉ុនរបស់ខ្ញុំនេះOK ហើយវានៅនេះទៅហាមេនេះក្រាបពងនេះទៅអញ្ចឹងឈ្មោលវាមកការពារកូនវានេះទៅអញ្ចឹងគឺវាអត់ពាក់ព័ន្ធគ្នាទេអញ្ចឹងនេះគឺជាមូលហេតុដែលត្រូវដាក់សម្បុកឲ្យព្រាបពីរបើយើងអត់ដាក់ទេវានឹងដើរពងគៀនកញ្ឆែងនឹងមួយទៀតឬក៏ក្នុងនឹងទៀតដល់ពេលវាពងក្នុងហ្នឹងវាធ្វើឲ្យកូននឹងទៅមកមកមេវាអត់បានក្រាបពងអញ្ចឹងនៅអញ្ចឹងព្រាបដៃថ្មីគួរតែរៀបចំធ្វើនេះក៏ដោយឲ្យវាមានសម្បុកពីរទូចក៏ដោយធំក៏ដោយសម្បុកហ្នឹងកញ្ឆែងប៉ុនរបស់ខ្ញុំក៏ល្អដែរវាអាចទលាយនេះហ៎កូនពីរទលាយល្មងវិញហ្នឹងក៏ល្អដែរបើទូចជាងនឹងតិចក៏បានដែរអញ្ចឹងណាអញ្ចឹងបងបងអាចមើលតាមនឹងបានហើយបញ្ជាក់ដដែលដដែលគឺព្រាបត្រូវការសម្បុកពីរសម្បុកទី1គឺកូនចំនួនមុនវានៅថែដដែលសម្បុកទី2គឺវាចាប់ផ្ដើមតម្លាក់ពងថ្មីអញ្ចឹងរយៈពេលក្រាបក្រាបប្រហែលអាទិត្យទៀតណាអានេះវាចេះស៊ីនេះមួយអាទិត្យទៀតអានេះចេះស៊ីចំណីឯងអញ្ចឹងអានេះវាចិត្តញោះហើយព្រោះអីព្រាបក្រាបចន្លោះចាប់ពី18ថ្ងៃទៅដល់20ថ្ងៃឬក៏21ក៏មានដែរវាដោយអាខ្លះលឿនអាខ្លះយឺតចឹងទៅអញ្ចឹងចន្លោះហ្នឹងអញ្ចឹងអានេះក្រាបបានតែ10ថ្ងៃទៀតវាចាប់ផ្ដើមផែព្រួលអាចមើលមើលជីវិតមើលអីដឹងហើយអញ្ចឹងអានេះក៏ចេះស៊ីចំណីយើងបាយទៅអញ្ចឹងបើយើងទៀមទីឲ្យមានសម្បុកពីរអញ្ចឹងបញ្ជាក់សត្វព្រាបគឺត្រូវការសម្បុកពីរសម្រាប់បងបងចិញ្ចឹមព្រាបដៃថ្មីគួរតែរៀបចំដូចខ្ញុំហើយត្រង់បើអាចធ្វើចាប់ពីចន្លោះ0.70ទៅដល់1ម៉ែត្រអាហ្នឹងល្អកុំឲ្យ50កុំឲ្យ40 50 40ទូចទេបើយើងដាក់សម្បុកទៀតទៅវាជាអៀតប៉ុណ្្នឹងឯង OK បងបងមានចម្ងល់អាចសួរបានអរគុណច្រើន។